ប្រជាជនមូស្លីមគឺជាអ្នកកាន់សាសនាអ៊ីស្លាមដែលជឿនិងរស់នៅដែលកាត់បង្រៀនរបស់ជាករណីមូហាម៉ាត់មានជនមូស្លីមជាង2000លានអ្នកនៅទូទាំងពិភពលោកដែលធ្វើឲ្យសាសនាអ៊ីស្លាមខ្លាចជាសាសនាធំទី2នៅក្នុងពិភពលោកនៅពេលដែលនិយាយដល់ចំណុចនេះមានមនុស្សមួយចំនួនប្រហែលជាយល់ឃើញថាប្រទេសអារ៉ាប់គឺជាទឹកដីដែលមានអ្នកកាន់សាសនាអ៊ីស្លាមច្រើនជាងគេនៅលើលោកព្រោះវាគឺជាកន្លែងដ៏ពិសិដ្ឋសម្រាប់អ្នកមូស
ោកប៉ុន្តែភាគច្រើនគឺរស់នៅក្នុងទ្វីបអាស៊ីខាងជើងកណ្ដាលមជ្ឈមបូព៌ានិងអាស៊ីអាគ្នេយ៍ប្រទេសជាច្រើននៅក្នុងតំបន់ទាំងនេះមានប្រជាជនមូស្លីមច្រើនជាង 90% រួមទាំងអេហ្ស៊ីបអាហ្គានីស្ថានស៊ីរីប៉ាគីស្ថានទូគីនិងអ៊ីរ៉ង់បណ្ដាការសាហ្វ្រ៉ន់អាហារបំពន់ល្អទាំងសុខភាពនិងសម្រស់នាំចុះដាច់មុខដោយក្រុមហ៊ុន Chigo Global ទំនាក់ទំនងជាដុំនឹងរីតាមរយៈទូរស័ព្ទលេខ092501050និង093501050ស្បែកសភ្លឺថ្លាជាមួយដបដងជាមួយនឹងសុភារីស្ក្រាប់ម៉ាស្សាបញ្ចូលវីតាមីនខូឡាជែនរូបមន្តផ្ដាច់មុខពីប្រទេសជប៉ុនបបិសាប្រើប្រាស់ផលិតផលជាតិគុណភាពលំដាប់អន្តរជាតិដំបូងគេមាននៅ Nori Distribution កាហ្វេ Ali Brown 5-in-1 រួមផ្សំដោយតង្កាត់ Ali និង Jensen បំបត្តិភាពនៃហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ីប្រទេសដែលមានប្រជាជនមូស្លីមច្រើនជាង 50% ឬច្រើនជាងនេះត្រូវបានគេចាត់ទុកថាជាប្រទេសដែលកាន់សាសនាអ៊ីស្លាមភាគច្រើនប្រទេសដែលមានចំនួនអ្នកកាន់សាសនាអ៊ីស្លាមច្រើនជាងគេនៅលើពិភពលោកគឺប្រទេសឥណ្ឌូនេស៊ីដែលជាផ្ទះរបស់អ្នកកាន់សាសនាអ៊ីស្លាមប្រមាណជា231,000,000នាក់នេះគឺជាចំនួន 86.7% នៃប្រជាជនឥណ្ឌូនេស៊ីនិង 13% នៃចំនួនប្រជាជនមូស្លីមសរុបរបស់ពិភពលោកនៅក្នុងប្រទេសឥណ្ឌូនេស៊ីសាសនាអ៊ីស្លាមត្រូវបានចាត់ថ្នាក់យ៉ាងធំទូលំទូលាយទៅជាលទ្ធិទំនើបខណៈពេលដែលទទួលយកការរៀនសូត្របែបទំនើបឬប្រពៃណីនិយមដែលធ្វើតាមការបកស្រាយរបស់អ្នកដឹកនាំសាសនានៅក្នុងតំបន់ខាងក្រោមនេះគឺជាចំនួនប្រទេសទាំង10ដែលមានចំនួនប្រជាជនមូស្លីមច្រើនជាងគេនៅលើពិភពលោកដែលត្រូវបានចាត់ថ្នាក់នៅក្នុងឆ្នាំ2021 1. ប្រទេសឥណ្ឌូនេស៊ីមានអ្នកកាន់សាសនាអ៊ីស្លាមចំនួន231,000,000នាក់ 2. ប្រទេសប៉ាគីស្ថានមានអ្នកកាន់សាសនាអ៊ីស្លាមចំនួន212,000,030,000នាក់ 3. ប្រទេសឥណ្ឌាមានអ្នកកាន់សាសនាអ៊ីស្លាមប្រមាណជា200,000,000នាក់ 4. ប្រទេសបង់ក្លាដេសមានអ្នកកាន់សាសនាអ៊ីស្លាមចំនួន153,700,000នាក់5. ប្រទេសនីជេរីយ៉ាមានអ្នកកាន់សាសនាអ៊ីស្លាមចំនួន95,000,000-103,000នាក់ 6. ប្រទេសអេហ្ស៊ីបមានអ្នកកាន់សាសនាអ៊ីស្លាមចំនួន85,000,000-90,000នាក់ 7. ប្រទេសអ៊ីរ៉ង់មានអ្នកកាន់សាសនាអ៊ីស្លាមចំនួន82,000,000-500,000នាក់ 8. ប្រទេសទូគីមានអ្នកកាន់សាសនាអ៊ីស្លាមចំនួន74,432,725នាក់ 9. ប្រទេសអាល់ហ្សេរីមានអ្នកកាន់សាសនាអ៊ីស្លាមចំនួន41,249,913នាក់និងទី10ប្រទេសស៊ូដង់មានអ្នកកាន់សាសនាអ៊ីស្លាមចំនួន39,585,777នាក់អ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងចំណោមប្រទេសដែលមានអ្នកកាន់សាសនាអ៊ីស្លាមច្រើននៅក្នុងពិភពលោកចំនួន10នេះគឺប្រទេសដែលមានទំហំផ្ទៃដីតូចតែជាប្រទេសដែលមានចំនួនប្រជាជនមូស្លីមកាន់តែច្រើនសំណាក់និងអាហារដ្ឋានភីសមានសេវាកម្មដូចជាផ្ទះសំណាក់បន្ទប់ VIP សម្រាប់ការប្រជុំផ្សេងៗនិងមានភោជនីយដ្ឋានដែលមានសេវាកម្មម្ហូបខ្មែរថៃនិងម្ហូបអារ៉ាប់មកកាសឡែនគម្រោងពុះដីលក់ទីតាំងល្អនៅខេត្តត្បូងឃ្មុំថ្មីសាលាដារូកូរអានឯកទេសបង្រៀនភាសាអារ៉ាប់និងកូរអានមកកាសឡែនគម្រោងពុះដីលក់ទីតាំងល្អនៅខេត្តត្បូងឃ្មុំថ្មី